ចង់រដូវត្រជាក់នៅក្នុងប្រទេសដាណឺម៉ាកហើយនេះជាឧស្សាហជាតិមួយនៅក្នុងប្រទេសដាណឺម៉ាកនៅក្នុងទីក្រុង Copenhagen ហើយតំបន់នេះគឺជាតំបន់អភិរក្សផ្ទាល់តែម្ដងហើយមានជីវៈចម្រុះជាច្រើនដែលរស់នៅហើយនៅក្នុងនឹងដែរមានប្រភេទសត្វស្លាបជាច្រើនដែលបងប្អូនកំពុងតែឃើញនេះមិនមែនជាសត្វចិញ្ចឹមទេណាជាសត្វស្លាបដែលគេអភិរក្សហើយមានច្រើនមែនតើនៅក្នុងនឹងឃើញមានតាំងពីកង្ងានទាទឹកកុកនិងសត្វជាច្រើនទៀតដែលខ្ញុំអត់ស្គាល់ដោយសារវានៅក្នុងរដូវត្រជាក់អញ្ចឹងអត់សូវជាច្រើនទេតាមពិតច្រើនប៉ុន្តែចូលទៅដល់រដូវផ្ការីកនិងរដូវក្តៅពួកគាត់នឹងមកច្រើនមែនទែនពីបណ្ដាប្រទេសផ្សេងៗទៀតដែលនៅក្បែរគាត់ហើយរដូវត្រជាក់អញ្ចេះពួកគាត់នឹងហោះចេញពីតំបន់នេះទៅរកតំបន់ដែលកក់ក្តៅឧទាហរណ៍ដូចជាប្រទេសអេស្ប៉ាញជាដើមហើយបងប្អូនឃើញនេះគឺច្រើនមែនទែនហើយស្រស់ស្អាតខ្លាំងណាស់ពេលខ្លះក៏មានគាត់បងប្អូនគេមកលេងអញ្ចឹងទៅគេក៏យកចំណីដូចជាក្រពូជអីយកមកឲ្យប៉ុន្តែជាធម្មតានៅក្នុងតំបន់នេះមានជីវៈចម្រុះជាច្រើនដែលវាកកកើតអញ្ចឹងចំណីអាហារគឺមានគ្រប់គ្រាន់ទោះបីតែរដូវត្រជាក់ជិតផុតហើយប្រហែលជា2សប្តាហ៍ទៀតហើយដែលបងប្អូនឃើញនេះគឺជាទឹកកកដែលពួកគាត់ឈរពីលើហើយទឹកហ្នឹងមានតែកន្លែងខ្លះទេដែលជាទឹកក្រៅពីហ្នឹងគឺកករឹងដូចទឹកកកទាំងអស់